បើចឹងចប់សាច់រឿងខាងនោះខ្ញុំយកប្រុសអញ្ជើញហៅស្រីបើរឿងជុំជាតិហើយនឹងទាំងនៃចប់ទេវីស៊ីឌីត្រូវតែមាន2រួចចំណែកជាងយុបៃយើងត្រូវតែផ្សារភ្ជាប់មានផកជប់សូម៉ាលីនិងប្រាជ្ញឈូននេះ1+2ដែលនាមសូម៉ាលីមាតរឿងអីជាកូនចិញ្ចឹមយាយសរាំបាក់កុំខ្លាចគ្រោះថ្នាក់ប្រាជ្ញឈូនជាបីមនុស្សអាយុបាយចិត្តចិត្តបើគិតល្អឥតមែនគិតខ្លីសំបីគឺជំរាបជាបីសម័យ2002ទុកទៅអីមានប្រុសមានស្រីមកឆ្លើយតវ៉ាបើចឹងរឿងតែនឹងមិនអោយផប់លុះតាមទំនៀមទម្លាប់ប្រពៃឲ្យមីពីដូនពីតាត្រូវខ្ញុំចប់សាច់រឿងបុរាណហើយខាងនឹងបានខ្ញុំនៅលើវេទិកាសមាលីមកតបតបញ្ហាមានសង្ការទាំងណាដែរអាយេអេអេអេសាច់ចង់ដឹងរឿងចង់ដឹងហេតុពុះពេលយើងជ្រៀងតវ៉ាឥឡូវកន្លះម៉ោងយើងលេចមកចប់នាងចង់សួរសពត្រង់កន្លែងណាសាក់សួរគ្នាមកក្តាចង់ដឹងប្រាជ្ញាប្រុសហើយនឹងស្រីប្រាជ្ញាចូលខ្លួនមកជួបមានមានរូបមាសរៀងខុសគ្នាស្លាប់ខ្ញុំបានឃើញច្បាស់សូម៉ាលីកែកខ្លួនជាស្រីអូយស្អីវិញបាក់ពោផ្កាបអមសុពុតតហំពៀនាកសែងសរូបឆោមក៏ល្អចង់បានគ្នាជាប្រពន្ធប្តីនិយាយអោយខ្លាំងលាក់បាំងទៅអីតែជាតិជាបីយើងឆ្លើយយើងឆ្លងបើសិនជាសូម៉ាលីមានបញ្ហាសួរគ្នាតើណាខ្ញុំបើកអោយមៀតទាំងអស់ជួបគ្នាបើហើយនឹងកុំមុំកុំលោះ
យូយូជួបគ្នាម្ដងធ្វើមកដឹកស្រីនឹងប្រុសការត្រូវខុសយើងសាសំមានបញ្ហាអីច្រៀងឆ្លើយឆ្លងចង់ណៃឈួនបងបាទអូនតាមកាអាយេអីអើបាទជួបបាទតែម្ដងមកណាលោកវ៉ាលីចង់សួរកលែងណាខ្លៃបាក់ឃ្លីអោយនារីចាខ្ញុំស្គាល់បងប៉ាត់ប៉ុកប្រានបងចាំពីអីសោតាខ្ញុំមិនចាញ់ងាយបងឯណាទៅបងចាំស្ដាប់ពីអង្គសំដីខ្ញុំចង់ដឹងរឿងនឹងណាព្រោះបងកំឡោះជាបងបញ្ញាវៃអើអើបញ្ញាវៃបងឯក្រុមមេចាយលើដីថ្លៃឲ្យមានប៉ែលបងមួយនេះសាច់ណាស់តែជាក់ហ្នឹងអើគូនឹងអីតែឥឡូវខ្ញុំសួរទៅចំកំឡោះបងចាំទៀងឲ្យសោតាសួរតែចេះទេជីវាបងឲ្យពាក្យស្រីឲ្យបងអំព្រួយសួរថាទឹកអ្វីនៅវ័យក្នុងលោកទឹកផ្អែមណាស់អើបងជួនមួយអើអើបងមួយអើកណ្ដាពាក្យត្រង់ណាស់សុំឲ្យបងជួយចិត្តជាមួយបងប្រាំតន់ថ្មីថ្មីបងឲ្យបងមើលបងសាសនប្រាប់មកអមកស្រីបាច់ចាំមកសួរចឹងទីទឹកផ្អែមជាងគេក៏វេទីឆុងហើយយកស្គរទៅដាក់ខាងក្នុងអានឹងវាផ្អែមហើយស្រីបំមែនទឹកក៏វេទឹកផ្អែមជាងគេគឺក្រែមកៃអើយ
បបផ្អែមជាងនឹងទៅទៀតសមាលីស្រីគ្មានទឹកអីជាងក្រូចពោស័កចិត្តតែមានសារមកដល់ហើយបើសិនជាផ្អែមអើបំផុតទឹកផ្លែល្មុតនៅឧបសាចាស់ដាក់ស្គរទៅផ្អែមណាស់អូចនារីចិត្តបរិសុទ្ធមិនក៏សួររត់ទៅផ្អែមទីអូគ្រឿងគ្រឿងខ្លែងត្រីសមុទ្រហើយឲ្យខ្ញុំប្រាប់ទៀតពីបំផុតបងឲ្យអ្នកប្រែប្រាំពីមកស្រីមើលបងមិនថាតណាច់នេះថាតណុកឥឡូវនាងខ្ញុំមិនស្ដាប់សំដីមិនត្រូវទេលោកបងជុំអានឹងក្រំតែវាសំអីនៃអើមើលបងអ្នកបងមិនស្ដាប់ទេតែមិនអត់ស្គាល់លីជំនែនទឹកស្កខ្ញុំឆ្លើយវតទឹកពៅខ្ញុំឆ្លើយនឹងបញ្ញាខ្ញុំជ្រៅឆ្លើយប្រាប់ទនួតល្អខ្លាពៅខ្មៅពៅសមបាច់ដាក់ស្កក៏ផ្អែមតែម្ដងឆ្លើយនឹងឆ្លើយឥតសៅមកទឹកថ្នោតថោកនឹងផ្កាថ្មីអានឹងមានដាក់ស្កយណាផ្អែមវិសាលើសគេបងអស់សិលមិញយងលុកវត្តកោះខ្ញុំមិនដឹងវាហូបចំណីហូបហើយផឹកទឹកថ្នោតមែនវិសោនគឺរឿងពិតអត់មានប្រឌិតទេសមាលីស្រីបើខ្ញុំថាអញ្ចឹងតើឆ្លើយសក្តីពាក្យតាយបីខុសឬត្រូវអីយ៉ាយអើបើសិនជាខុសថាខុសទៅអើយទំនេរទឹកផ្អែមជាងគេគ្មានអីជាងទឹកសរាអើយខ្ញុំឆ្លើយនេះឆ្លើយប្រាប់លីសមាគឺទឹកស្រាក្នុងលោកីទឹកនោះវាជូរវាចត់វាមិនផ្អែមក៏ប៉ុន្តែគេខ្លែមអីរងណៃទឹកស្រានោះព្រះហាំផងសមាលីស្រីតែក្នុងលោកីគេចេះតែពឺតផាក់ព្រះហ
ានកវបាបចុះនរោគអត់បានចេះទៅធ្លុកទឹកសូរាទុតតៈលោកគឺចំអកថាគឺមនហេតប្រាប់យើងត្រង់ត្រង់អីទុតគឺប្រាប់យើងឲ្យដូរពីរឿងស្រាមិនសូវសម្បើមបំណងឲ្យខូចខ្លាំងទេសមាលីស្រីបើចឹងទឹកតៈលោកក្នុងលោកកៃទុតពីប្រែសេចក្តីមកទៅទឹកស្រាទឹកទឹកនឹងមកផ្អែមជាងគេមនុស្សចេះតែសញ្ញេទុផាត់វាបើចឹងខ្សាច់មន់ខ្សាច់ទីរមែតជារឿងធម្មតាថានឹងមនុស្សមិនខ្លាចនឹងរូបទៀតចេះតែឆ្លៀតអុកប្រមាយើងនឹងហើយខ្ញុំថាជំរាបយាយតាបរិសុទ្ធស្ត្រីសូមាលីខ្ញុំមិនចេះទៅប្រោកតតៈលោកនឹងបានសំដែងបើយើងមានដឹងស្មារតីខ្លួនឯងត្រូវទៅចាត់ចែងបរិសុទ្ធស្ត្រីបើយើងយូយូមកដកមិនអីទេតាគុំសញ្ញេផឹករលងៃនំឆ្លោះឆ្លួយនឹងស្រួលអីស្រីស្ដាប់បានដែរឬនៅអីយើយអើតែពាក្យខ្ញុំថានឹងខុសឬត្រូវអើយខ្ញុំសួរផងឯងមិនបង្វែងឥឡូវបងប្រាប់វិញចិត្តស្រីអើយតាក់មិនគឺបងតាក់មិនគឺថាក់ឡើយមិនបានទេគេថាបាត់ហើយចុះអើអីចៃអើអើបងគេហាមអោយអើយផឹកអីតើតែរូបស្រីចេញតែរូបខ្ញុំអើយមើលណាស់បានចាប់ផ្អែមចាបងអើយឥឡូវបើបងប្រាប់មកហើយមានខ្ញុំអើយសំដីដោះសាអោយបានសំកំងអត់ចិត្តហើយរបស់ជូបងហើយប្រាប់ស្រីខ្ញុំសួរពីម៉ាត់ប្រាក់គ្រប់ចំនួនណាបងអីឡើយប្រងហើយមានស្នួនជួបនឹងហើយបងជួនកំងចេះតែកើតសង្ស័យអីទៀតបងយកដល់ទៀតសួរហើយភ្ជាប់មួយទៀតកំឡោះចាំឆ្លៀតចាំមីសាសោជួបដោយអូនហើយនឹងបងក៏មកចេះឆ្ងល់ពីសំដីស្ត្រីក្នុងលោកស្រីណាល្អហើយជាងគេមើលបងរីករាយតាន់សង្ស័យបងឯឡៃដោះសាតាន់ថ្មីថ្មីខ្ញុំកើតហើយសង្ស័យបានសួរសំដី
ីបងតមូនទៀតអេបងឲ្យខ្ញុំប្រាប់អង្គសណានទៀតណាត្រីដែលល្អជាតិគេគ្មានវិណាទេដែលគឺប្រឡងកញ្ញាប្រឡងគាត់តាមតាំងពីរដ្ឋណាប្រទេសណាបវរកញ្ញាពេញទីគឺប្រឡងរលនគររលស្រុកគេសម្រុកឬយកនារីមិនប្រឡងទៅនាងសមាលីនារីកំងកំងគេប្រឡងរលបវរដូចឆ្លើយឆ្លៃបាច់រស់ស្រីឯណាយទៀតបវរកញ្ញាដែលគេព្រៀតគេប្រឡងទៅដូចបោះពួយរូបគេបាច់ល្អបវរកញ្ញាដែលគេបានលេខ1ថាអញ្ចឹងខ្ញុំមិនបាច់ជួយនាងមិនបាច់ព្រួយគួរត្រូវមិនខុសនាងបានយកយល់នាងនិមលសមាលីស្ត្រីដែលល្អជាងគេទីល្អហើយមានទឹកទយោដល់ដល់លេខ1បវរកញ្ញាស្រុកណាដូចស្រុកណាតែបានប្តីអ្នកខ្ពង់ខ្ពស់ប្រាជ្ញូនវិញគេមិនយកជាកិត្តិយសពីព្រោះមនុស្សពុកម៉ែកញ្ញាទីរើសយកទៅកំពោះជើងស្រស់មហាសេដ្ឋីអូចាចាលេខ1លេខ2លេខ3អ្នកបានស្រីល្អដោយរីករាយបើចឹងមានសមាលីនារីល្មមឲ្យខ្ញុំទាយឆ្លើយនឹងឆ្លើយមិនមែនរីងមាយដោយរីករាយពិតជាត្រឹមត្រូវអីអើយអើបើសិនជាខុសនាងថាទៅអើចាតែគាត់មិនសមទេលោកមិនថាដែរចាំគាត់បែបណាហើយបងអូនកំណាច់ខ្លួនឯងគេសំឡេងក៏អូនជូនក៏មានជាតិអើបងកញ្ញានឹងអបប្រុងព្រាតបងនៃក្រនតែសំមីសួរទេក៏ប៉ាន់ខ្ញុំសួរពាក្យល្អល្អក្នុងលោករីណាដែលល្អជប់មើលបងអាយរៀបរកកុំនៅទំនេរបាត់ឯអាស្រ័យគេចង់ដឹងពេលនឹងបងឆ្លើយមិនពេញទៀតទេបបងប្រាប់អូនតអនពេលថ្មីអើយរីសមាលីបានសួរមកខ្ញុំប្រាជ្ញូនអើយខ្ញុំមិនេះបានដឹងខ្លួនមិនមែនរុកគួនឆ្លើយប្រាប់ស្រីដែលស្រីល្អជាងទេលឹះលន់ស្រីដែលធ្វើប្រពន្ធប្រុសឬធ្វើប្តីតែតែលោកបានចោតនេះទៀនលីថាស្រីប្រពន្ធគេនឹងល្អបរិសុទ្ធណាស់មិនមែនជំទុំមិនមែនកំម
មិនចិនចំមួយចេះទៅថាកតតលោកបានចែកបានចាខ្ញុំនិយាយយ៉ាងដូចនោះស្រីប្រពន្ធទេពិតជាបវរល្អលើកស្រីទាំងអស់ណាចាំប្រពន្ធទេតែគេអស់បងឆ្ងាយព្រោះព្រះលោកថាបើក្បត់ធ្លាក់នៅរូបតែឲ្យស្រស់ព្រះលោកមិនចោតក៏មុំកំឡោះដល់ណាដែលស្រីបរោះដែលមានប្រពន្ធប្តីហើយចេះកផិតចេះតែក្បត់អាខ្លះកៃរត់ពីចោលគ្នានំកំបាកវេទនាកតៈលោកនិយាយនឹងចង់ដាស់ស្មារតីឲ្យយើងប្រព្រឹត្តសច្ចៈសុចរិតធម៌ចំគ្នាដោយល្អយកសិទ្ធិសេរីបណ្ណាហើយចောက်ពន់បានយុវពន់ប្តីប្រុសស្រីកុំផិតក្បត់គ្នាឡើយអីអើយអើនំឆ្លើយទៅប៉ុណ្្នឹងស្ដាប់បានហើយអើយមានសួរ
នេះជាពាក្យបលីបុរាណបាននិយាយមកតែពាក្យកលោះសិនតែពាក្យកលឹះទាំងអស់បើអញ្ចឹងខ្ញុំនឹងជ្រៀនថាបាត់ពីសុមកគេខ្ញុំប្រែសេចក្តីចេញពីបលីអោយជាពាក្យសាសជាតិរៀបបច្ច័យបាននិមើលបច្ច័យបានណាពាក្យបុរាណណៃមានមៀតឥឡូវវៃជ្រៀតសួរសេចក្តីជាពាក្យកំ្លែងពាក្យប្រឡោះចឹងខ្ញុំប្រែអោយទាំងអស់អូទីសាត់មេគូរៀបបច្ច័យបានត្រៃនិមឺនក៏ចាយបានគឺអ្វីពាក្យថាចាយបានគឺចាក់បាយស៊ីចាយក្នុងលោកីមិនថារាមិនថាមន្ត្រីលាយហូបបរិភោគឬពិសាចាក់បាយតែមួយដូចគ្នាហើយសម្លក៏មានពងមាន់មានពងទាបកងពទាផ្លែពីធម្មតាអាចាយបានចាក់បាយពាក្យប្រឡោះសមាលីស្រីស្រស់សុមកថាប្រាជ្ញាណៃគេហៅតាគឺថាទៅមិនខុសអ្វីឥឡូវដល់ពេលដល់វេលាអេយគ្លាយឹកនឹងបញ្ចប់សូមតាំងចិត្តឲ្យស្ងប់ស្ងប់សូមលាជូនពរជ័យនេះនេះវិសិទ្ធិជូនសមាលីចប់ដោយក្រោយសមាលីជូនខាងក្រោយបាត់ទៅបៃនៅកោរៀបពេលរៀបត្រីដើម្បីសូមលាញាតស្ដាតអេងហើយអេងមកលីសំលីបន្តប្រាណបងដេញចាប់ឲ្យអូនស្រីសូមជូនបបងថាអេអាមកបងណាស់មកដែរជួបមកបងហើយ10ឆ្នាំជួបគ្នាម្ដងអាចាំងឲ្យជូនបងដល់លោកអូនដល់លោកបងកុមារាកុមារីតាងារប្រុសស្រីលោកយាយលោកតាខ្ញុំមកឈ្មោះសុមាកណាបានមកច្រៀងចំបៃអើយយ៉ាងមកកាមេរ៉ាផ្ទះលោកអូនថនឥឡូវមកជួបគ្នាតាន់ថ្មីថ្មីបងមកណែទេច្រៀងចំបៃបងប្រហើយបងស្រីទេវតាបាច់ការហើយអើយមកលោកថែរ៉ាសាស្វែងតែឆាប់អាយុយើងយូរធូរច
ើងដៃឲ្យលោកប្រុងស្រីបានឲ្យជួងវើពេលនេះជួបគ្នាក្នុងសំដែងអោយបងសុំជូនពរជ័យទាំងក្នុងប្រទេសថ្ងៃក្រៅប្រទេសឲ្យជួងជឿនលោកពូជើងបីមានខ្ញុំមកជាស្រីលើដៃលីងតែប៉ុណ្ណឹងហើយWhy?